ពុទ្ធោវិសាចង្ការដែលមាននៅក្នុងលោកទាំងមូល ខ្ញុំប្រកាសណាសូមនមស្ការដល់សេចក្តីគោរព។ បន្តអំពីបទនមស្ការនេះទៅ អាត្មាភាពសូមលើកយកពាក្យថាសេនាសនៈជាឈ្មោះសម្ដែងចែកជូនដល់អង្គលោកដូចតទៅនេះ។ ពាក្យថាសេនាសនៈជានេះចែកចេញជាបីបទ គឺសេនៈមួយបទ អាសនៈមួយបទ ទានៈមួយបទ។ សេនៈប្រែថាទីគេទីអង្គុយ ទានៈប្រែថាឲ្យជួនថ្លៃប្រកែ រួមទៅជាសេនាសនៈជាទាំងអស់ប្រែថាថ្វាយជូនឬប្រឯងឲ្យទីគេទីអង្គុយ។ សេនាសនៈជាចែកចេញជាមួយយ៉ាងគឺ មួយ វិហារសេនាសនៈ ពីរ មត្តភ័យសេនាសនៈ 3 សដ្ឋានសេនាសនៈ 4 ឱកាសសេនាសនៈ។ ទី1 ត្រង់ពាក្យថាវិហារសេនាសនៈ ណាវដល់សេនាសនៈធំធំ មានកុសលាវិរិយជាដើម ដែលផ្ដល់នូវកិរិយាបថទាំង4 គឺដើម្បីចូលអង្គុយបាន។ បើពោលដោយខ្លីថា កុសលាមកលោកថាតែអាចដើរលេងចូលអង្គុយបាន និងជំរាបចំអល់ ឈ្មោះថាសេនាសនៈយើងទាំងអស់។ ទី2 ត្រង់ពាក្យថាមត្តភ័យថាសេនាសនៈនោះ ដើមដល់ទីសេនាសនៈធំខ្លះតូចខ្លះ ដូចជាសេអង្ការអីជាដើម រហូតដល់កបិរោគទាំងឡាយនិងកងទៅ។ ទី3 ត្រង់ពាក្យថាសន្តានសេនាសនៈនោះ ដើមដល់មន្ទិលគ្រឿងបណ្ដាពូខ្មៅព្រមជាជាដើម ដើមដល់គ្រឿងសម្រាប់ពោពូព្រមជាជាដើម។ ទី4 ត្រង់ពាក្យថាឧកាសសេនាសនៈ ដើមដល់ទីឱកាសគឺវត្តអារាមទាំងមូល ដូចយ៉ាងទីលានឬបរិវេណចិត្តយៈឧស្សាហសូមបាន និងព្រៃសម្រាប់ធ្វើបរិហាសកម្មជាដើម ឬទីស្រែចម្ការដែលជាឧទ្ទេសប្រកែសម្រាប់វត្ត សម្រាប់ពុទ្ធសាសនា។ ឯសេនាសនៈនេះជាទានដែលកប់តកដល់ព្រះវិន័យ ព្រោះថាទានដែលនៅក្នុងព្រះវិន័យនោះ លោកពោលថាមានមួយយ៉ាង គឺទេវរៈជាមួយ បណ្ឌបាតជាមួយ សេនាសនៈជាមួយ វិញ្ញាណភេសជ្ជៈជាមួយ។ បណ្ដាទានក្នុងព្រះវិន័យនេះ មានតែសេនាសនៈជាឡើយ ដែលថាមានផលអនិសង្សជាទីបំផុតជាទានទាំងបីឯទៀត ព្រោះទាំងសេនាសនៈទាននេះជាទានមានអាយុវែងជាងទានឯទៀត។ សេចក្តីថា បើនរណាមានអាយុវែង ក្រពុក